ត្រីបាល់បាទនេះត្រៀមចេញទៅព្រឹកហើយ3គូតែគូនេះមួយបាទនេះដូចថៃហ្គើអញ្ចឹងត្រីបាល់ថៃហ្គើនេះគូនេះតែមាននេះមួយទៀតពណ៌សនេះត្រីបាល់ពណ៌សទៅមួយគូទៀតគូទីនេះបាទ3គូឃើញហើយពណ៌មាសមួយគូទៀតពណ៌មាសមួយគូទៀត